គោរពជំរាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពរាប់អានមកតាមតានិយមអតាមដានរកការផ្សាយផ្ទាល់បាទពីអង្គភាពផ្សារព័ត៌មានអេវ៉ាន់ទេវីញូក៏ដូចជាបាក់កេហតំព័រ BKA ហត់យូផងដែរឥឡូវវេលាគឺម៉ោង10ប្រិមិត្តយើងមកគឺម៉ោង10ជាងបាទ10ប្រមាណអឺនឹង25នាទីយប់បាទត្រូវនឹងថ្ងៃទី8ខែតុលាឆ្នាំ2024នេះតែម្ដងបាទខ្ញុំបាទ A18 BK18 កំពុងតែមានបាទវត្តមាននៅត្រង់ចំណុចផ្លូវ371ដុល្លារតែម្ដងបាទដោយមានកណៈចរាចរណ៍ដល់បាទរយរជនមកព្រោះពណ៌មកគ្រឿងខាងលើនេះបាទគឺបុកលម្អបាទដែរលក់នោះហើយក៏បាត់បុកនឹងរថយន្តមកគ្រឿងទៀតដែរគេចតសុំផ្លូវនៅជំនៀងផ្លូវនេះណាបាទបណ្ដាលឲ្យរងការខូចខាតដូចប្រិមិត្តយើងបាទគឺខ្ទេចទីអស់ឲ្យប្រិមិត្តយើងបាទនេះនឹងឲ្យវ៉ាន់បាទរីប៉ាយឲ្យពេញផ្លូវតែម្ដងប្រិមិត្តយើងបាទហើយទីតាំងគឺនៅតាមបណ្ដោយបាទផ្លូវចិត្តបាទ371បាទ371សុល្លារតែនៅក្នុងសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញតែម្ដងប្រិមិត្តយើងបាទបាទឥឡូវយើងមកមើលអានេះសំឡាសិនណាប្រិមិត្តយើងបាទនេះខ្ញុំមកក្រោយតាមបងឡមកខ្មួយបងបាទថាឡើយការចោះចាមកយើងបងការចោះចោះមកចាក់ឡានបងកនគាត់ឲ្យបងពលសាជាតិបងមកបងឡានអូចាំមកណាឃើញមកបាទអត់តឃើញមកណាអូហើយយកគាត់ហើយទៅតាមទីតាមឡានពីគីបងកនគាត់មានតែគាត់ទេបាទបាទហើយបងមើលស្ថានភាពម្ចាស់រថយន្តយ៉ាងម៉េចដែរបងមើលទៅមានជាស្វងទេបងណាអូហើយគាត់មកគាត់បុកលម្អពីក្រោយហើយបានទៅបុកឡានមកគ្រឿងទៀតក៏យ៉ាងម៉េចបងអូអញ្ចឹងមានតែឡានហ្នឹងគាត់មិនមែនឈប់ទេបងណាអូបាទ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 ឥឡូវបងតាក់តងមួយគ្រួសារបានណាបងណាអូនចောင်းហើយអាបាញ់ណាចាំបងតាក់តងមួយគ្រួសារបានណាបងណាបងបានហូបចុកអីអត់បងតូនហើយបងផោបងមិនបានហូបចុកអីអត់អូទៅអូនមិនបានវាមិនដឹកណាបាទអូបាទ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 អញ្ចឹងឡើយបងតេតតងជាមួយនឹងគ្រួសារបានបងណាបាទអត់អីបងណាបាទអរគុណបាទប្រិមត្តទស្សនិកជនយើងបាទហ្នឹងយើងបានទៅសាកសួរឲ្យបាទគាត់ឲ្យឃើញហេតុការណ៍នេះផ្ទាល់ហើយប្រិមត្តយើងបាទគឺរថយន្តមួយគ្រឿងអាម៉ាប្រុសនេះបាទជាសាយចាំទីប្រិមត្តយើងបាទគឺរថយន្តអាម៉ាប្រុសខាងលើនេះបាទបើកបោះដល់បងប្រុសម្នាក់នេះប្រិមត្តយើងដែលយើងសភាមុនហ្នឹងនេះបាទនេះបងប្រុសដែលគាត់ជាម្ចាស់រថយន្តបាទគាត់បានមានបាទហើយយើងថាគាត់នៅដោះស្រ័យនៅអីជូនអញ្ចឹងណាបាទហើយនេះរឿងគាត់គឺយើងមកមើលនៅពីមុខដាក់ខូចខាតកន្លែងណាកន្លែងណាបាទយើងមកមើលនៅពីមុខនៅរថយន្តតែម្ដងពេលមកយើងបាទបាទនេះអូបាទពេញហ្នឹងតែម្ដងពេលមកយើងបាទអាសាច់បាទសាច់ចកសាច់អីនេះបាទលើរថយន្តគាត់តែម្ដងនេះពេលមកយើងបាទគឺខូចខាតមួយចំហៀងអាផ្នែកខាងមុខនេះតែម្ដងបាទគឺជុំមួយកាន់នេះនឹងបកកកាចាប់មកតែពេលមកយើងបាទនេះហើយរថយន្តរបស់គាត់នេះបាទព្រុសបាទពណ៌ផ្ទៃមេឃណាបាទដែរពាក្យអាផ្លាកលេខហ្នឹងគឺអាភ្នំពេញបាទអា2 BS 18និងអា93បាទភ្នំពេញ2 BS 18និងអា93ប្រិមត្តយើងមកគឺតាមស្ថានភាពដែលយើងក៏ស្ថាក់សួរគាត់មុនហ្នឹងគឺគាត់ថាបើកបោកក្នុងស្ថានភាពស្រវឹងទៀតប្រិមត្តយើងមកអាហ្នឹងដែលយើងទទួលបានពីអបងប្រុសណាបាទហើយយើងមើលនឹងអាផិនភាកដែរគាត់យើងនឹងសភាគាត់មិញហ្នឹងគឺថាអាចដូចជាមាននឹងអាជាតិស្រវឹងមែនប្រិមត្តយើងមកហើយបាទគឺបុកពីក្រោយនៅលម្អនេះតែម្ដងនេះប្រិមត្តយើងមកគឺលម្អបាទហើយដល់ខណៈប្រិមត្តយើងមកនេះអូបាទអលូអស់សាច់អាំងនំប៉័ងអីប្រិមត្តយើងនេះបាទកំពុងរីប៉ាយពេញផ្លូវតែម្ដងប្រិមត្តយើងនេះបាទហើយនេះខ្ជូងអីបាទគឺតិចទីអស់ហើយបាទអូលម្អសាច់អាំងហ្នឹងណាបាទនេះបាទហើយ
បានស្អីគេហុយហុយបាននេះព្រមិតយើងបាទហើយក៏អាទៀតទៅបុកជាមួយនឹងរថយន្តមួយគ្រឿងទីនេះព្រមិតយើងបាទហើយយើងមកមើលឲ្យល្មោតតិចណាបាននេះព្រមិតយើងបាទគឺបាននេះផ្លាក់លេខបាទម៉ូតូបាទត្រីមសង019ព្រមិតយើងបាទតដងល្មោតណាបាននេះផ្លាក់លេខរបស់គាត់គឺភ្នំពេញអា1 CJ 15និង64បាទភ្នំពេញអា1 CJ អា15និង64ព្រមិតយើងបាទហើយរីឯកបាទហើយក៏ខ្ទៀតមកមកប៉ះចង់រថយន្តមកគ្រឿងទីនេះព្រមិតយើងបាទហើយតាមយើងសាកសួរហ្នឹងគឺរថយន្តគាត់បាទគឺធ្វើដំណើរមកទិសដៅស្របគ្នាទាំងអស់ទេបាទមិនមែនឈប់ទេព្រមិតយើងហ្នឹងពលមានបឋមដែលយើងទទួលបានណាបាទហើយនេះរងការខូចខាតហ្នឹងព្រមិតយើងបាទគឺកំផុងតែម្ដងព្រមិតបាទដាច់ដល់ផុងណាព្រមិតដាច់ដាច់ដល់ទ្វារហ្នឹងផុងទៅតែម្ដងព្រមិតយើងនោះបាទហើយមើលយើងមកមើលនៅអាផ្លាក់លេខពីក្រៅវិញហេឡូបាទនេះនៅអាផ្លាក់លេខរថយន្តមកគាត់មកអឺបាទអូតូយូតាបារុសអបារៃព្រមិតយើងមកនេះបាទពណ៌ទឹកប្រាក់ណាដែរមកពាក់អាផ្លាក់លេខហ្នឹងគឺភ្នំពេញ 2BQ 88និង05បាទភ្នំពេញ 2BQ 88និង05ព្រមិតយើងមកហើយនេះម្ចាស់ឡានរថយន្តខាងព្រោះនោះគឺគាត់មកថាជារថយន្តបកណាបាទហើយក៏គាត់អត់មានតាណានេះព្រមិតយើងបាទគាត់នៅឲ្យដោះស្រាយហើយមុននឹងបន្តិចហ្នឹងគឺគាត់ថាតាក់តងជាមួយនឹងគ្រួសារគាត់បានហើយដើម្បីឲ្យគ្រួសារគាត់មកដោះស្រាយយ៉ាងម៉េចយ៉ាងម៉េចចឹងណាបាទម្ចាស់ល្មមអីបងនេះរបួសដែរបងណាត្រូវជើងអូបាទរបួសខ្លាំងហ៎បងយ៉ាខ្លាំងហ៎កពួនជើងហ៎អូសងខាងហ៎ណាអូទៅប៉ែតលៀងរបួសហ្នឹងបងណាបាទអូបាទបាទគឺគាត់ឡើងកង់3បាទជូនទៅមន្ទីរពេទ្យហើយព្រមជើងម៉ែបាទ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 តបងបាទឥឡូវយើងឲ្យខាង3ទៅសិនព្រមជើងម៉ែនេះគឺគាត់ទៅមន្ទីរពេទ្យហើយបាទបាទព្រមជើងម៉ែម្ចាស់ល្មោបាទដែរគាត់អត់លក់មហូបណាបាទគឺលក់សាច់អាំងនំប៉័ងអីហ្នឹងព្រមជើងម៉ែចកហ្នឹងបាទគឺឥឡូវរបួសត្រូវទៅពេទ្យហើយព្រមជើងឡើងកង់3ទៅពេទ្យបាត់ហើយបាទរីឯការដោះស្រាយយើងអត់ដឹងថាយ៉ាងម៉េចយ៉ាងម៉េចទេបាទហើយបាទព្រមជើងម៉ែហើយឥឡូវគឺកំឡាំងបាទអមូលឋានមកគឺលក់ក៏ចង់មកដល់នៅទីតាំងខាងលើនេះហើយព្រមជើងម៉ែកំឡុងអមូលឋានខាងស្ទឹងបជ័យទី1ណាបាទហើយទីតាំងខ្ញុំសូមបញ្ជាក់ម្សាទៀតគេនៅតាមបណ្ដោយផ្លូវ371សុលាបាទហោះបបយ័នមកបន្តិចទេព្រះមជ្ឈិងបាទតែនៅក្នុងសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញនេះតែម្ដងបាទហើយដោយរថយន្តមួយគ្រឿងម៉ាកអប្រុសនេះបាទបោកបោកក្នុងអាសន្តិភាពសវឹងហើយក៏បុកលម្អហើយបាទក៏ទៅអឺបាទរេនោះលម្អរេតបុកជាមួយនឹងរថយន្តមួយគ្រឿងទៀតនោះព្រះមជ្ឈិងបាទបណ្ដាលឲ្យម្ចាស់លម្អនេះគឺរងរបួសឲ្យត្រូវជើងបាទគឺទៅអាមន្ទីរពេទ្យមិញហ្នឹងព្រះមជ្ឈិងបាទឯនេះទូកញ្ចក់បែកតិចតិចអស់ហើយព្រះមិញយើងម៉ែទូកញ្ចក់ម៉ែបើយើងដើរស្រួលមុតជើងនេះមិនបាទដើរស្រួលមុតឯងម៉ែដល់កោហីអានេះអឺបាទហើយមិញនេះបាទតិះអាំងតិះអីនៅមុខរថយន្តម៉ែនេះដងឆាត់ដងអីមិនដឹងក៏គាត់ឲ្យលើកមកបាំងរថយន្តខ្លាំងម្ចាស់រថយន្តបើករួចឬមួយក៏យ៉ាងម៉េចយើងអត់ទាន់ដឹងដែរព្រះមិញយើងម៉ែនេះលឿនមកអស់ហើយមកគូមកលឿនមែនតែនព្រៃមកជើងតាមយើងសាក់សួរនឹងគូមកលឿនមែនតែនបាទហើយក៏បុកមកបាទត្រូវលម្អនោះព្រៃមកជើងបាទឥឡូវគឺសមត្ថកិច្ចបំមូលឋាននៅប៉ោះស្ទឹងបាទខាងវិជ័យគឺលោកអាចមកដល់នៅទីតាំងខាងលើនេះហើយហើយយើងអត់ទាន់ដឹងថាអាយ៉ាងម៉េចអាយ៉ាងម៉េចមួយក៏ម្ចាស់រថយន្តខាងនេះគឺគាត់ក៏ដោះស្រាយជាមួយអាយ៉ាងម៉េចឬមួយក៏បកគោលឲ្យជំនាញគឺយើងអត់ទាន់ដឹងទេព្រៃមកជើងបាទអាហ្នឹងយើងនឹងធ្វើព័ត៌មានបន្ថែមទៀតណាបាទតាមពេលពួកគាត់មកជុំគ្នាហើយគាត់ដោះស្រាយគ្នាយ៉ាងម៉េចយ៉ាងម៉េចអត់មិនត្រូវទៀតយើងនឹងទៅបាទបាទសាកសួរបន្ថែមទៀតដើម្បីទទួលព័ត៌មានឲ្យលម្អិតបន្ថែមយ៉ាងហ្នឹងទៀតបាទប្រិមត្តជនយើងមកនេះ
បាទឥឡូវគឺបើកម្លាំងមូលដ្ឋានបើកលោកក៏ចុះមកដល់ហើយប្រិមត្តយើងនេះបាទឯទាំងសមត្ថកិច្ចបច្ចរាចរក៏លោកក៏ចុះមកដល់នៅទីតាំងលើនេះដែរបាទអរប្រិមត្តជនយើងមកចឹងក៏សំណុំពោណាបាទគឺបើកបោដែលមានការប្រងវិញ្ញាតបាទសង្វងសូមកំបើកបោបាទហើយយើងអត់សុំជាច្រើនដងហើយបាទប្រិមត្តជនយើងបើកបើកបោមានការប្រងវិញ្ញាតណាបាទហើយគាត់ដល់បើកបោក្នុងអាចារ្យភាពសង្វងបានទៀតអីទៀតបាទប្រិមត្តជនហើយនេះគឺសំណាងមែនតើបាទគឺអត់ប៉ះពៀដល់អាយុជីវិតណាបាទបើសិនជាប៉ះពៀដល់អាយុជីវិតមិនដឹងបើទៅជាយ៉ាងណាទេបាទមានអវិហៅបាទវិបលេសរៃណាបាទប្រិមត្តជនហើយនេះបាទសាច់បាទចកអីនៅលើឡានឡើយនេះប្រិមត្តជនបាទនេះបាទគេនៅពេញលើរថយន្តឡើយនេះបាទនេះសពពីចកបាទដឹងឆ្អិនឆ្អិននេះបាទពីចក3ចក4ចកណាលើឡានដឹងឆ្អិនឆ្អិននេះបាទបាទប្រិមត្តជនហើយនេះគេបាទអស់លីងបាទដល់កោហើយបាទទីអស់ហើយយើងនិយាយនេះមកគឺមិននេះទេប្រិមត្តយើងមកអាសាអូបាទបាទណាសាច់ពីចកមកមិនច្រើនទេនេះបងបាក់3 4ចក5ចកណាមកមានផេះមានអីលើនឹងអស់បាទអានេះនឹងចានេះនេះខ្ទៀតមកដែរដាក់ពីមុខអីអានោះអត់ដឹងណាស់បងអានឹងបាទតែយើងមើលស្ថានភាពមកម្ចាស់រថយន្តមិញហ្នឹងបាទដំណងបាទស្រវឹងឲ្យផងឡើងរថយន្តរហូតបាទអាយគាត់ខត់ហ្នឹងមកមកឡើងរថយន្តទេបងនៅឈរក្រៅហ្នឹងហើយដល់ស្រែកគ្នាយ៉ាងម៉េចយ៉ាងម៉េចចឹងណាបាទក៏នេះតើប្រិមត្តយើងបាទនេះប្រិមត្តយើងបាទបង្ហាញអាផ្លាក់លេខភាសាទៀតរថយន្តប្រុសព្រោះសរបាទពណ៌ផ្ទៃមេឃបាទដែលបំពាក់អាផ្លាក់លេខនេះគឺភ្នំពេញ 2BS 18និង93បាទភ្នំពេញ 2BS 18និង93បាទបកបោដោយអរមម្នាក់បាទក្នុងសន្តិភាពស្វងប្រិមត្តយើងបាទហើយក៏បាទជុលតបុកជាមួយនឹងអាលម៉ក់បាទនេះលម៉ក់លក់សាច់អាំងណាបាទទាសាច់អាំងប្រហិតចៀនបាទមានអីមានអីនេះបាទនំប៉័ងមានអីនេះប្រិមត្តយើងបាទគឺអត់តិចទីពេលអូដើរសុបួរបងញ៉ាត់មុតដើរសុបួរយ៉ាងមុខកញ្ចក់បាទហើយនេះខ្ជូងណាបាទនឹងខ្ជូងពីអាសាទៀសក្រួយនេះបាទកន្លែងសាច់អាំងនេះបាទគឺខ្ទេចអស់ហើយប្រិមត្តយើងបាទហើយជាទៀសនៅមុខរថយន្តមិញហ្នឹងបាទនេះគឺបុកជាមួយនឹងអាលម៉ក់បាទដែលលក់នេះណាប្រិមត្តយើងនេះគឺផ្លាក់លេខរបស់គាត់បាទគឺភ្នំពេញអាមួយ CJ 15និង64បាទប្រិមត្តយើងមកគឺគាត់ទៅមន្ទីរពេទ្យបាត់ហើយបាទគឺគាត់បាទតាមយើងសួរបាទគឺថាមុតកញ្ចក់ប្រិមត្តយើងមកបុកមកក៏កញ្ចក់នឹងខ្ទៀតលើណាបាទឥឡូវទៅពេទ្យបាត់ហើយប្រិមត្តយើងត្រូវជើងមកហើយក៏ខ្ទៀតមកត្រូវរថយន្តមកគ្រឿងទៀតនេះមកអាតូយតាបាទមកអាតូយតារាយប្រិមត្តយើងបាទពណ៌ប្រផេះហ្នឹងណាបាទនេះរងការខូចខាតបាទអូបាទដាច់បាទដាច់ដៃផងដល់ក្នុងហ្មងប្រិមត្តយើងបាទបាទដាច់ដៃផងដល់ក្នុងតែម្ដងមកហើយនេះមកខ្ទៀតមកនៅរថយន្តខាងមុខនេះបាទនេះជាប់ឯងប្រិមត្តយើងបាទនេះបុកពីមុខចំរថយន្តតែម្ដងបាទហើយម្ចាស់រថយន្តបាទខាងនេះគឺអត់ដឹងថាយ៉ាងម៉េចមិញទេប្រិមត្តយើងបាទហើយនេះអាផ្លាក់លេខមើលពីឆ្នោតបាទតូយតារ៉ៃប្រិមត្តយើងបាទតូយតាបាទនេះប្រិមត្តយើងផ្លាក់ភ្នំបាទផ្លាក់លេខរបស់គាត់គឺភ្នំពេញ 2BQ 88និង05ប្រិមត្តយើងបាទចុះបងម្ចាស់ឡានខាងនេះគាត់នៅនឹងតាមបងណាដឹងទេបងណាអូបាទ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 ហើយឥឡូវគឺកំឡុងសមត្ថកិច្ចមូលដ្ឋានមកគេលោកចំដល់នេះខាងខាងលីហើយយកតើនៅយ៉ាងម៉េចយ៉ាងម៉េចទេបងស្រីគាត់បងម្ចាស់រជននេះបងណាថ្ងៃនេះបងណាបាទហើយឥឡូវយកអត់ដឹងថាបាទម្ចាស់រថយន្តខាងណាគាត់នៅនឹងឬមួយក៏យ៉ាងម៉េចទេគឺមកកណ្ដៅដោះស្រាយគ្នាជាមួយនឹង
អរុទ្ធយុនខាងព្រុសដែរបកណាបើយកតាន់ដាន់ថាយ៉ាងម៉េចទេប្រិមិត្តយើងម៉ែបាទឥឡូវនេះគឺជុំមួយកាន់នេះពកកោខ្ញុំផ្អើខ្លាំងមែនទេប្រិមិត្តយើងម៉ែបាទអញ្ចឹងក៏បាក់បលមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទពិសេសឥឡូវមេឃកំពុងតែធ្លាក់ភ្លៀងផងបាទអញ្ចឹងមានការប្រុងប្រយ័ត្នកាន់តែខ្ពស់ហ្នឹងណាបាទបាក់បលថាប្រុងប្រយ័ត្នខ្ពស់ប្រិមិត្តយើងម៉ែអើកោយតារ៉ាប្រះប្រះបាទយើងគាត់ដឹងហ្នឹងលោកគោពីក្រោយបាទលោកគោពីក្រោយលឿនបាទប្រមត់យើងមកគឺអត់ជាប់តែម្ដងនេះបាទហើយអាកម៉ូតូពីមុខនេះខ្ទេចអស់ហើយប្រមត់បាទអាកម៉ូតូពីមុខណាបាទគឺវាយអស់រលីងហើយបាទបុកទាំងពីក្រោយពេញដំណឹងតែម្ដងបាទប្រមត់យើងបាទឥឡូវគាត់មានទៀតដែរប្រមត់យើងមកគឺទុកឲ្យខាងអាសមត្ថកិច្ចបាទហើយអពុកតចរចាគ្នាយ៉ាងម៉េចយ៉ាងម៉េចនឹងយើងនឹងអាប់ដេតបន្ថែមទៀតប្រិមិត្តយើងបាទអរគុណដល់ប្រិមិត្តជនដែលកំពុងតាមដានរកកັບផ្សាយផ្ទាល់ពីអង្គភាពសាព័ត៌មានបាទអេវ៉ាន់ទវីញូក៏ដូចជាបាទគេហត្ថពលប៊ីកេយ៉ាហត់ញូផងដែរហើយនៅវេលានេះខ្ញុំបាននឹងធ្វើការចាប់ឡាយតែប៉ុណ្ណឹងដែររាល់ពីពេលកំហុសខុសឆ្គងកាយវិការកន្លែងណានិយាយទៅមិនសមរម្យនឹងអសមកាន់តែទៅទុកផងដែរបើសិនជាមានអ្វីបន្ថែមទៀតខ្ញុំបាទនឹងអាប់ដេតលើការទៅពពកបន្តទៀតពីខ្ញុំបាទ R18 បាទ VG18 ខ្ញុំសូមធ្វើការបញ្ចប់ឡាយតែប៉ុណ្ណឹងដែរបាទសូមអរគុណនិងសូមជម្រាបលា